ដល់អ្នកទាំងអស់គ្នាទៅមើលចំការបន្លែសុខភាពធម្មជាតិទាំងអស់គ្នាតើនៅក្នុងនោះមានអ្វីខ្លះហើយវាមានសារៈប្រយោជន៍អ្វីខ្លះចំការសុខភាពធម្មជាតិយើងមិនចាំបាច់ប្រើជីគីមីទេយើងប្រើតែជីកំប៉ុស្តទឹកនិងកំប៉ុស្តហូបហើយនៅក្នុងពលធម្មជាតិយើងអាចធ្វើជីកំប៉ុស្តបានដោយងាយៗគ្រាន់តែប្រមូលសំរាម នៅគៀនចំការរបស់យើងយកមកដាក់កោជាពំនុខហើយលាយជាមួយនឹងលាមកកោទុកឲ្យពុកផុយទៅកាត់ជាកំប៉ុស្តចំការរបស់ខ្ញុំខ្ញុំដាំទម្រុះហើយខ្ញុំប្រើជីធម្មជាតិដូចជីជីកំប៉ុស្តទឹកហើយនិងកំប៉ុស្តគោមមិនបាច់ប្រើប្រាស់ថ្នាំពុលដើម្បីឲ្យខូចសុខភាព ដល់អ្នកហូបដល់អ្នកដាំពូថាពូថាជាតិខ្ញុំបាញ់ខ្ញុំមកទឹកខ្ញុំបាញ់ម្ដងមកទឹកបាញ់ម្ដងហើយវាមានសារៈប្រយោជន៍ច្រើនហើយបាត់ខូចសុខភាពផងហើយមិនស្រួលរោគក្នុង ការយើងផងថ្នាំពុលស្រួលរោគមានម្ទេសមានស្លឹកគ្រៃមានទឹកខែតនៅក្នុងស្បាត្រាច់ហើយស្រួលងាយស្រួលប្រើខ្ញុំដាំចម្រុះច្រើនមុខនេះមានប្រយោជន៍ពីថាមេមិនទៅស៊ីដែរមុនមុនដាំតែមុខទៅស៊ីតែចិត្តទៅស៊ីស៊ីមិនថាបាញ់ថ្នាំណាស់ព្រោះស៊ីណាស់ដល់ចម្រុះយើទៅទៅជាគ្រៀន ផ្ទាល់តែម្ដងនៅក្នុងភូមិសហគមន៍យើងហើយទីមួយវាស្រស់ហើយវាមិនប៉ះពាល់ដល់សុខភាពគ្រួសារខ្ញុំផងចំការសុខភាពធម្មជាតិវាជួបផលលំបាកណាស់ដែរដូចជាមានសត្វអែតបំផ្លាញហើយបានផលតិចយើងទៀមទាក្នុងការថែទាំឲ្យបានដិតដល់ទៅបានទិន្នផលល្អ